សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះបាញ់ថ្នាំទៀតបងប្អូនបាញ់ថ្នាំផងស្រោចតរេនផងបាញ់អឺបិទត្រួយឬក៏ពជាត្រួយជានេះព្រោះកាលណាយើងអត់បាញ់ទេវាចេញត្រួយព្រោះដល់ពេលដែលយើងត្រូវតម្លើងទឹកហើយឬក៏ថែមទឹកហ្នឹងអញ្ចឹងយើងត្រូវថែមទឹកវា កាលណាយើងត្រូវថែមទឹកវាគឺវាភ្ញាក់ណាត្រួយវាភ្ញាក់អញ្ចឹងវាប្រហែលជាចេញហើយអញ្ចឹងយើងត្រូវបាញ់ពជាត្រួយវាដើម្បីបង្អាក់វាកុំឲ្យវាចេញត្រួយដើម្បីទុកឲ្យក្តឹបឬឬក៏ផ្លែដែលបានចាប់ពី40ថ្ងៃឡើងវាស្រូបយកអាហារបានខ្លាំងណាបាញ់អឺបាញ់ផែលពីរដងឲ្យបាញ់ បើសិនជាយើងអត់បាញ់ទេគឺវាវាស្រូបអត់ឈ្នះត្រួយផ្លែហ្នឹងវាស្រូបអត់ឈ្នះត្រួយអញ្ចឹងកាលណាតែផ្លែវាស្រូបអត់ឈ្នះត្រួយហើយវាវាជ្រុះវាចាញ់ណាកាលណាវាចាញ់ត្រួយវាគឺវាជ្រុះហើយអញ្ចឹងតើយើងបាក់ត្រួយវាឬក៏បិទត្រួយវាកុំឲ្យវាស្រូបខ្លាំងជាងផ្លែអញ្ចឹងវិធីសាស្ត្រមានតែ បាញ់ប្រចាស់ត្រួយនិងបាញ់ពជាត្រួយពជាត្រួយនៃការចេញណាហើយផ្លែវាពេលនេះគឺជាតនកាលនេះតនកាលផ្លែប៉ិនប៉ិនភូនដៃនេះគឺវាតនកាលដែលវាស្រូបធម្មពលហើយចាប់ដើមស្រូបធម្មពលខ្លាំងហ្មងកាលណាវាចាញ់គេវាជ្រុះហើយហើយយើងដើម្បីកុំឲ្យបង្ការការជ្រុះវាមិនមែនថាមិនឲ្យជ្រុះទេវានៅតែជំរុះហ្នឹងកាលណាវាស្រូបធម្មពលចាញ់គេវាជ្រុះអញ្ចឹងយើងត្រូវតែបាញ់បិទត្រួយនិងបាញ់បញ្ចូលអាហារទៅត្រួយណាហើយនឹងអាហារទៅដីណាដើម្បីកុំឲ្យវាទាញអាហារពីពីត្រួយមកវាអត់អត់ឈ្នះត្រួយអញ្ចឹងយើងត្រូវដាក់អាហារពីដីមកខ្លះមកដើម្បីជួយវាកាលណាអត់ជួយវាទេវាវាអត់អត់ឈ្នះទេវាអត់ឈ្នះត្រួយវាត្រួយវាស្រូបខ្លាំង ហើយដំណាំតរេនេះពិបាកពិបាកថែពិបាកថែនេះបើប៉ិនអឺប៉ិនកំពូនដៃហើយអញ្ចឹងបើសិនជាយើងអឺថែវាអត់បានល្អទេវាវាខាតពេលវេលាយើងខាតពេលវេលាយើងដែលយើងអឺចំណាយថវិកាទៅទិញថ្នាំចំណាយពេលវេលាអញ្ចឹងដើម្បីបានមកវិញយើងត្រូវតែធ្វើអញ្ចឹងហើយដើរទៅតាមពេលវេលាបាញ់ថ្នាំទៅតាមពេលវេលាវគ្គណាត្រូវបាញ់វគ្គណាត្រូវដាក់ជីអញ្ចឹងឃើញថាការថែតរេនពិបាកពីវគ្គពិសេសហ្នឹងវាជាបើស្លឹកវិញស្អាតហ្មងស្លឹកប៉ុន្តែវាពោកមកវាបើកមួយមួយមកវាធ្វើឲ្យក្តឹបហ្នឹងវារៀងគូអង្គើឡើយបើន័យថាវាជ្រុះណាអញ្ចឹងយើងត្រូវតែបាញ់បង្ការវាបាញ់បង្ការនិងការពារវាឲ្យហើយកុំឲ្យអឺកុំឲ្យវាជ្រុះតាន់ដើម្បីឲ្យវាស្រូបអាហារបានលឿនណាកាលណាវាស្រូបអាហារបានលឿនវាធ្វើឲ្យក្តឹបហ្នឹងរីកលឿនរីកធំលឿនរីកធំលឿនអាចធ្វើឲ្យយើងមានឱកាសនឹងនឹងនឹងជាប់បានច្រើនមានឱកាសនឹងជាប់បានច្រើនណាយើងមើលមើលបើយើងមើលនឹងភ្នែកមួយផ្លេតវាអត់សូវនេះទេតែយើងត្រូវពិនិត្យវា ពិនិត្យវាបានច្បាស់បានយើងដឹងបានយើងដឹងថាវាវាមកពោកត្រួយមិនមិនណាបាទសូមអរគុណច្រើនវីដេអូនេះគឺមានតែប៉ុណ្នេះទេបាទសូមអរគុណច្រើន។